រួចបាញ់ស្នេបបាញ់ស្នេបប្រធានាធិបតីណែគុកគុកសកម្មភាពប្រធានាធិបតីវៀតណាមចុះមកព្រះរាជាណាចក្រកម្ពុជាបត់ផ្លូវស្ងប់ស្ងាត់ខ្លាំងជាងអូបាម៉ាទៀតបាទអូបាម៉ាមិនប៉ុណ្ណឹងអូបាម៉ាអត់មានអាណានេះពលណាមកហើយនេះពុទ្ធទូជាតិនេះមានសាច់ឈាមឲ្យត្រូវឆ្លងមកតាមក្បួនគេមកតាមសាច់លឿនឯងឃើញពួកនេះបើកយឺតយូរចឹងមករមូលពួកអាក្រូចជន់យោជន់យោចូលគាត់ស្ដាច់ហ្នឹងហើយ4ហ្នឹងមែន2 10ហ្នឹងគាត់ក្នុងឡានហ្នឹងហ្អាចទៅជិះអាតូរីសណាតែនិយាយមកទៅជិះអាតូរីសមកមកពី2ក្រោយនេះពួកអ្នកទទួលណាស្រីនេះយើងតូរីសហ៎ទៅមើលតូទីរីសអូច្រើនណាស់គេមកផ្លូវការផ្លូវរត់ណាគេមកផ្លូវរត់អានេះយល់ណាពាក្យផ្លូវការផ្លូវរត់ខុសគ្នាផ្លូវការជួបតយុរដ្ឋមន្ត្រីផ្លូវរត់ជួបដល់ប្រមុខរដ្ឋមកស្ដាច់ដងម៉ែឡានបងស្មាក់ណែហ្នឹងហើយបើម្លាងគាត់ឡានណែណាអូផ្លូវទលាយបងឲ្យបងផ្ទះហ្នឹងទៅOh.